ាប់ផ្ដើមសូមអញ្ជើញអស់លោកលោកស្រីនាងកញ្ញាកំសាន្តសប្បាយរីករាយជាមួយនឹងតារាចម្រៀងដ៏ល្បីល្បាញប្រចាំប្រជាជាតិកម្ពុជារបស់យើងគឺកញ្ញាទូចស្រីនិចបាទដូច្នេះសូមសំឡេងស្វាគមន៍នាងទូចស្រីនិចមួយបាទសូមអញ្ជើញចាសូមជម្រាបសួរបងប្អូនអស់លោកស្រីតាមមានវត្តមានOh
អរគុណអរលោកចាស់ចាឲ្យបទចម្រៀងអបាញ់មិញនេះមានចំណងជើងថាបេះដូងស្នេហាចាដែលនេះខ្ញុំថតថ្មីនៅក្នុងផលិតកម្ម Golden CD ចា